ចឹងបានលោកគ្រូម្នាក់នោះគាត់និយាយថាគាត់ថាសាលារៀនដល់មែនតើអត់មានបន្ទប់កញ្ចេះកញ្ចាស់ឲ្យតូចមួយសោះឲ្យសិស្សដាក់ទី4ដាក់ទី5ដាក់ចូលគ្នាឲ្យបាំងតែជាងមួយទៅបរៀនវាអត់ទំនងសោះអានឹងជាតម្លៃនៃការអប់រំកាលណាយើងឃើញចឹងតម្លៃនឹងវាចុះខ្សោយសួរប្រមាណអ្នកគិតគាត់ប្រមូលកូនកូនតាក្មេងក្មេងទូទូចនឹងយកមករៀនអត់មានយល់លុយទេហេតុតែចង់ឲ្យក្មេងរៀនហេតុតែចង់ឲ្យក្មេងចេះហើយដល់ពេលយាយយាយនោះក៏បានជួយនឹងលោកគ្រូវិញជួយ100 200ដើម្បីឲ្យគាត់ប្រសាទឹកអីចឹងដោយសារតែមានចិត្តបរៀនចៅអាសូតា100 200ក៏មិនបានជួយសោះផងទីបំផុតមកហៅប៉ុនឲ្យយើងមានសាសបុតអញ្ជើញលោកគ្រូទៅចូលរួមប៉ុនប៉ុនកឋិនមានតែចង់ឲ្យគាត់នឹងចំណាយថែមឲ្យលុងទឹកបបក់បបលុងជាមួយគាត់ហ្មងហើយដល់ពេលគាត់និយាយមានកិច្ចការគាត់ព្រៀតខ្ញុំគួរឲ្យស្ដាយមែនតើដែលសង្គមមួយនឹងខ្វះការពិចារណាប៉ុន្តែខ្ញុំសង្ឃឹមថាចាប់ពីក្រុមតូចយើងគ្នាតិចតិចចឹងចុះខ្ញុំស្ដាប់ស្រួលប្រហែលជាស្ដាប់យល់ណាសូមមេត្តាបើកចិត្តឲ្យស្ដាប់ឲ្យយល់អវ័យហៅថាបនពិតអវ័យហៅថាមិនពិតអវ័យហៅថាភូតពោកុហកហើយមើលលទ្ធផលទៅដោយសារតែធ្វើបុណ្យអត់ត្រូវនឹងហើយបានជាសង្គមនឹងវាធ្លាក់ចុះហើយចេះតែឆ្ងល់ថាហេខ្មែរយើងធ្វើបុណ្យនោះធ្វើបុណ្យដល់ហើយហេតុអីក៏នៅតែអញ្ចឹងថាវាធ្វើបុណ្យខុសអញ្ចឹងបពុតក៏ចែកថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបបើសិនជាបានការឈឺចាប់ហើយកុំឆ្ងល់ពេកមកពីធ្វើបាបហើយមិនបាច់ឆ្ងល់ទេអានឹងវាច្បាប់ធម្មជាតិអញ្ចឹងតលទ្ធផលឃើញថាជាបាបហើយមកពីយើងធ្វើបាបហេខ្ញុំធ្វើបុណ្យតើអាធ្វើបុណ្យខុសអានឹងថាធ្វើបុណ្យខុសណាហោអ្នកណាគេនិយាយណាមួយលក់ដីលក់អីបានណានោះប្រគិនលក់10000ដុល្លារហើយប្រអួតប្រាក់គេនេះខ្ញុំធ្វើបុណ្យធ្វើបុណ្យដោយអាត្មានិយមតាប្រគួតអួតប្រាក់គេថាខ្ញុំមានលុយធ្វើបុណ្យច្រើនជាងគេធ្វើបុណ្យដែលបានបុណ្យណាកុំអួតប្រាក់អ្នកណាកុំអួតប្រាក់អ្នកណាឲ្យស្ងាត់ស្ងាត់ទើបម្ចាស់ចក្រវាលនេះដែលហៅថាព្រះហ្នឹងព្រះអង្គទ្រង់ជ្រាបទាំងអស់ឲ្យឲ្យពោមកយើងឲ្យបន់មកយើងយើងនឹងបានបន់ដល់ពូពេញបើថាបង្អួតប្រាប់គេហើយដូចបន់កថានេះទូលថៃតាំងពីដើមភូមិដល់ចុងភូមិអានឹងពូអួតគេហើយរូបភាពបង្អួតគេស្ដែងហ្មងហើយយើងមិនដែលគិតពិចារណាទេរឿងអីទទួលហាក់ដៅហើយគេវាយច្រាមវាយឲ្យហែអស់ចាណាស់អញ្ចឹងហើយទូលដើរតាំងពីដើមភូមិដល់ចុងភូមិបើមិនបង្អួតគេហ្នឹងគេហៅស្អីបន់ផ្កាទៀតស្ិតអាខ្លាចគេបើថាដាក់លុយក្នុងកប៉ៅដើរទៅគេមើលមិនឃើញកាន់អញ្ចេះទៅដូចវាអកក់មើលពេកកាន់លុយអញ្ចេះអញ្ចឹងគេចងជាដើមផ្កាអញ្ចឹងទៅស្រួលកាន់អញ្ចឹងទៅឲ្យគេមើលដើមផ្កាណាមានលុយក្រដាសធំជាងដាក់ច្រើនជាងក្រាស់ជាងឃើញទេសឹកតែគេបង្កើតគំនិតមកដើម្បីឲ្យយើងនឹងញៀននៅក្នុងការធ្វើបុណ្យហ្នឹងហើយធ្វើបុណ្យទៀតសឹកតែប្រអួតគ្នាទាំងអស់ហើយលទ្ធផលហ្នឹងហើយដែលបានបាបនោះដែលបានបាបយើងមើលសង្គមយើងវាធ្លាក់ចុះដល់ប៉ុណាដែលយកលុយទៅធ្វើឲ្យសាលារៀនដែលសំខាន់ណាសាលារៀនត្រូវការបណ្ដុះបណ្ដាការអប់រំសង្គមជាតិមួយខ្លាំងលុត្រាតែពលរដ្ឋនឹងមានការយល់ដឹងមានការសិក្សាមានការអប់រំហើយបើគេមិនឲ្យតម្លៃលើអញ្ចឹងផងគេឲ្យតម្លៃទៅលើសង់ឲ្យកំផែងវត្តទៅសង់ពហិរទៅគូកនូទៅគូកនូអស់លុយមួយកណុកបាត់សម្រាប់តែបាត់ទ្វីចោលតាសម្រាប់ម៉ាក់ម៉ានប្រហែលខែម្ដងដែលលោកចូលទៅធ្វើបោសតម្ដងហើយបរិស័ទមួយឆ្នាំចូលម្ដងអាពេលហែកឋិនហ្នឹងហើយចំណាយអស់លុយមួយកណោសម្រាប់ទៅចូលម្ដងមួយឆ្នាំអញ្ចឹងឃើញទេអាហ្នឹងហើយហៅថាកប់លុយហើយចាស់នោះគាត់ធ្វើចេះដីនឹងប្រអួតគ្នាទៀតអ្នកខ្លះគេធ្វើអស់1000ដុល្លារហេកូនណា
ធ្វើចិត្តដីឲ្យឪឲ្យអស់2000 1000ខ្មាស់គេគេចិត្តនឹងគេធ្វើអស់ប៉ុណ្ណឹងឲ្យគាត់បើជាងគេតិចមកអ្នកខ្លះធ្វើអស់រាប់ម៉ឺនដុល្លារផងគាត់ថាចិត្តដីឲ្យដាក់ស្អីដាក់ឆ្អឹងទូចមួយហ្នឹងឃើញទេពេលដែលយើងគិតពិចារណានឹងឲ្យមែនតែនទៅបាទយើងឃើញអូមែនសក់ខ្ញុំធ្លាក់ខ្លួនក៏ដោយសារអញ្ចឹងពឹងឲ្យគេជួយក៏គេមិនសូវចង់ជួយមានអាណាគេចង់ជួយយើងបងអើយបើមិនជាបកណៃជាជនជាតិអាមេរិកកាំងបងឲ្យខំប្រឹងធ្វើការហត់នឿយដូចសប្ដាហ៍នេះចឹងដើម្បីបានលុយមកហើយចង់ជួយតែឃើញសង្គមមួយហ្នឹងទៅប្រើលុយក្នុងផ្លូវខុសអត់ចេះជួយគ្នាសោះចាំតែមានលុយហើយសុខចិត្តយកតែសែនសុខចិត្តយកទៅធ្វើចែកដីធ្វើអីតែបងដែលមានលុយនេះឲ្យខំធ្វើការហត់នេះតែបងមានចិត្តចង់ជួយទេទាំងគេទាំងយើងគេមិនចង់ជួយទេបន្តែជួនកាលអ្នកខ្លះគេអត់គិតនឹកអាណិតបើមិនជួយមានស្លាប់ចោះជួយទៅអាហ្នឹងហើយគឺយើងគួរតែកោតសរសើរដល់គេផងដោយលោកដែលគាត់ជួយពេទ្យគុណធបុផាអញ្ចឹងដើរខ្លុំកូនបញ្យលឡងផងឲ្យផងសុំគេដើម្បីឲ្យជួយដល់កូនក្មេងដោយសារអីមើលទៅសង្គមខ្មែរអត់ជួយមានលុយយកទៅធ្វើអីតែខុសឆ្គងយកទៅហាយកឋិនយកទៅធ្វើអីអស់ទាំងរាប់ពាន់រាប់ម៉ឺនដុល្លារអញ្ចឹងឃើញទេលោកអញ្ចឹងចាស់ចាស់មុនដាច់ចោលមកមិនអស់ចិត្តទេអញងក់បិទនឹងចិត្តទេបើមិនបានហែកឋិនបើមិនបានផ្លាញកូនអញងប់អស់ចិត្តទេតែហៅកូនឯងកូននៅកូរ៉េកូននៅណាផ្ញើលុយឲ្យធ្វើកឋិនមកឯងនេះខំធ្វើការថែមម៉ោងផងអីផងដើម្បីញើលុយទៅឲ្យគាត់ធ្វើកឋិនហែលុយហែកឋិនយកទៅណាយកទៅវត្តយកទៅប្រគេនអ្នកណាប្រគេនលោកលោកនឹងអ្នកណាក្មេងភូមិក្មេងអីដូចតែយើងអញ្ចឹងគាត់នឹងខ្ជិលធ្វើការមិនដឹងធ្វើការអីរត់ទៅបួសទៅសាច់ដុំឲ្យប៉ុណ្ណាណៃអង្គុយតែស្ងៀមចាំមនុស្សចាស់ឡើងញ័រយកលើកដៃយកយកតែប្រគេនអស់ចាប៉ុណ្ណឹងសង្គមគណៈគេបង្រៀនយើងឲ្យដាល់ទៅយើងលងនៅក្នុងហ្នឹងអ្នកម្ចាស់ទៅជាសុំទានគេហើយអ្នកសុំទានខ្លាយទៅជាម្ចាស់វាអញ្ចឹងត្រឡប់គ្នាអញ្ចឹងម្ចាស់អ្នកណាម្ចាស់លុយមានលុយហើយធម្មតាបើអ្នកសុំទានគេស្ពះសុំទានហ្នឹងមែនទេលោកអើយសុំផង100 200មកនឹងអ្នកសុំទានហើយយើងម្ចាស់លុយយើងឈរហុចលុយឲ្យគេជូនគេដល់ទៅពេលសង្គមភ្នត់ជំនឿគេផ្លាស់ប្ដូរមកគេបរៀនយើងពីរឿងបន់ហ្នឹងទៅទៅជាយើងម្ចាស់លុយទៅជាបត់ជើងឲ្យហុចឲ្យគេវិញហើយគេអ្នកសុំទានគេឈរទទួលយកវិញឃើញទេយើងនេះសុំអង្វរឲ្យគេវិញម្ចាស់ឲ្យទៅជាដូចម្ចាស់គេចុះហើយគេនោះអ្នកសុំទានសោះធ្វើដល់ហើយស្ពះអង្គុយ3ដងគាត់អត់យកទៀតហ៎តាសពែមិនគប3ដងអត់យកទៀតឃើញទេវាដល់កម្រិតហ្នឹងណាគប់បាបអាហ្នឹងហើយបានយើងត្រូវពិចារណាអត់ដល់ហើយសង្គមនឹងធ្លាក់ចុះហើយសំបីតក្រោយតពីសម័យអង្គរមកគ្រាន់តែផ្លាស់ប្ដូរចូលជំនឿនឹងព្រាមសង្គមខ្មែរធ្លាក់ចុះបាត់ហើយយើងត្រូវទទួលស្គាល់ការពិតឡើងហ្នឹងបើប្រជាពលរដ្ឋខ្មែរមិនបើកផ្នត់គំនិតទទួលស្គាល់ទេណានៅតែសាសនាអញសាសនាអញសាសនាអញទំនៀមទម្លាប់អញអាលៀងទៅហើយចាប់ដើមធ្លាក់ចូលដោយសារនៅពេលណានៅពេលដែលពួកកំឡាំងសាច់ដុំប៉ុណ្ណាណីនឹងនាំគ្នាទៅសម្មាសម្ពុទ្ធអស់ទៅម្នាក់ទៅបត់ជើងឲ្យតឹមអស់ទៅមានកំឡាំងតបមកពីណាបើកំឡាំងតបស្នូលនាំគ្នាទៅសាងខ្លួនអស់ទៅហើយហ្នឹងចាស់ល្មមមិនតន់ស្លាប់ផងនឹងមានកម្លាំងកំហែងពេញនាំនឹងកោតងោលឲ្យពៀនីសបាត់ទៅហើយហ្នឹងឃើញទេចាប់ពីពេលហ្នឹងហើយគឺជាពេលដែលអ្នកចិត្តខាងចាប់ផ្ដើមគ្រប់ដណ្ដប់វ័យសន្ធប់យោអត់ឲ្យយើងតដៃរួចទេគុំជាតិយើងធ្លាក់ទៅហ្មងហើយជារឿងធម្មតាទេវាជារឿងធម្មជាតិ
វាជារឿងធម្មជាតិគឺថាដីមួយកន្លែងហ្នឹងប្រសិនបើយើងមិនកាត់កោះមិនផ្លាក់មិនដាំដោះទេស្មៅវាដោះហើយហើយកុំបន្ទោសមិនស្មៅឯងមកដោះលើដីខ្ញុំអញ្ចឹងអើវាធម្មជាតិបើអ្នកឯងប្រើខ្ញុំដោះមិនកើតទេអ្នកឯងប្រាំផ្លាក់ប្រាំកោះប្រាំកាយខ្ញុំមកដោះលើកន្លែងអ្នកឯងកើតទេអ្នកឯងទុកចោលសុំទោសខ្ញុំយកហើយឃើញទេដូចគ្នាអញ្ចឹងទឹកដីមួយហ្នឹងអញ្ចឹងបើប្រជាពលរដ្ឋក៏ដេកដួលគាត់ខ្ជិលហើយចាប់ដើមដល់ដំណាក់កាលអឺកៅសក់ធ្លាក់ពាក់ច្បងជប៉ូហើយចាំចាស់ចាស់ប្រគេនហើយអានោះបានតែដូចដេកដួលគឺលេងប្រើហើយប្រើការលេងកើតហើយនៅពេលហ្នឹងអ្នកជិតខាងគេយកគេថាសុំទោសវាជារឿងធម្មជាតិទេបើអ្នកមិនប្រើទឹកដីមួយហ្នឹងទេខ្ញុំយកហើយវាជារឿងធម្មតាកុំបន្ទោសគេគឺយើងផ្ដេកផ្ដួលទៅតាមកម្មផលទៅតាមយថាកម្មដល់អញ្ចឹងគេចូលយកឃើញទេបរមគ្រូគ្រប់ជំនាន់គ្រប់សាសនាទាំងអស់បង្រៀនដូចគ្នាអញ្ចឹងនិយាយថាដើម្បីឲ្យចូលដល់នគរឋានសួគ៌ត្រូវតលះចោលរបស់លោកកញ្ញានៅក្នុងសាសនាណាក៏បង្រៀនចឹងដែរប៉ុន្តែយើងអត់យល់ពាក្យបរមគ្រូទេបរមគ្រូគាត់ចង់និយាយណាស់គាត់ចង់និយាយថាលោកកៃវាកាចអាក្រក់លោកកៃវាសាហាវលោកកៃវាស្អិតដោយកើក្បាលឆ្កែអញ្ចឹងវាលាស្អិតហើយចង់ប្រលេះអត់រួចទេតែដល់នៅជាប់ហ្នឹងវាធំខ្លួនអាក្រក់កើវាមានធំខ្លួនល្អឈួលមែនទេណាតែដល់ប្រលេះចេញវាស្អិតថាលោកកៃវាស្អិតអញ្ចឹងចង់ប្រលេះវាណាដល់ដល់ប្រលេះវាចេញឲ្យខ្លាំងប្រកបដោយការឈឺចាក់ទៀតប្រលេះវាចេញហើយទើបបានចូលដល់ឋានបរមសុខបានចូលដល់ឋានដែលចម្រើនគ្រប់យ៉ាងគាត់ចង់និយាយថាអ្វីដែលជាការស្អិតហ្នឹងតាំងពីវប្បធម៌ប្រពៃណីណាហើយជាជំនឿខុសឆ្គងអរុបអរិយអ្នកតាហ្នឹងវាស្អិតណាស់វាវាចូលនៅក្នុងផ្នែកគំនិតរបស់យើងយើងប្របាក់រលាស់វាចោលប្របាក់បេះវាចោលណាស់បើបក្រមបើបរមមកគ្រូនិយាយថាលះចោលទៅអាប្រពៃណីអន់អន់ណាលះចោលទៅអាការគោរពអរុបអរិយអ្នកតាលះចោលទៅអ្វីដែលមិនចម្រើនប្រហែលជាគេអត់គាត់ថ្លែងខ្លាយជាបរមគ្រូទៀតតែគាត់និយាយពាក្យហ្នឹងគេជេរគាត់ហ្នឹងគេថាស្អីហ៎ឲ្យអញបោះចោលប្របីនេះអញឃើញទេគាត់ប៉ុណ្្នឹងគាត់លែងជាបរមគ្រូបាត់ហើយបរមគ្រូអត់ប្រើពាក្យហ្នឹងគាត់ថាហើយគេនាំនេះសម្លាប់គាត់អីបរមគ្រូពីមុនមុនឲ្យតែហ៊ាននិយាយត្រង់បើគេមិនគប់ដុំថ្មពីគេព្យួរកដែរបើព្រះយេស៊ូវផងគេយកទៅឆ្កាងសម្លាប់ហ្មងយើងធ្លាប់ដឹងហើយពីរឿងប្រវត្តិព្រះយេស៊ូវដែលគេយកឆ្កាងសម្លាប់ដោយសារតែបង្រៀនមនុស្សឲ្យលះចោលនៅអ្វីដែលអត់ប្រយោជន៍លះចោលនៅអ្វីដែលខុសឆ្គងលះចោលនៅអ្វីដែលចាប់យើងទុកឲ្យមិនឲ្យយើងចម្រើនទៅមុខបានអញ្ចឹងបានគេយកទៅឆ្កាងសម្រាប់ចោលនោះណាហើយនឹងអ្នកមុនមុនជាច្រើនទៀតគេយកខ្លះគេយកទៅដុតទាំងរស់ក៏មានដែរដោយសារអីលោកកេងវាកាចអាក្រក់អញ្ចឹងវាចង់ចាប់យើងឲ្យជាប់នៅកន្លែងហ្នឹងអញ្ចឹងតែដល់យើងរលាស់វាចោលបានយើងបានចម្រើនយ៉ាងណាមិញអពបិយនីឯណាហែកឋិនបុណ្យកាយនឹងវាធ្វើឲ្យមនុស្សញៀនញៀននៅក្នុងការធ្វើបុណ្យញៀននៅក្នុងអំនួតមុខមាត់ញៀននៅក្នុងការប្រកួតប្រជែងគ្នាអានឹងហើយជាលោកីហើយមនុស្សចង់ប្រលេះវាហ្នឹងគាត់នឹងនិយាយអញ្ចឹងព្រមគេ like គេ comment ជេរព្រាបហ្មងឃើញទេថាតាម comment ជេរហ្នឹងតាមរយៈ comment ជេរហ្នឹងបើសិននៅជិតដៃផងសឹងតែឯងមកព្រាបហ្នឹងហើយបើវាឆ្ងាយពីដៃនោះដឹងទេឲ្យកើតគាត់ comment ជេរចោលហ្មងទៅអញ្ចឹងហ៎បើកន្លែងនឹងហើយដែលធ្វើឲ្យយើងចម្រើនអត់កើតយើងត្រូវការការសេចក្តីសេចក្តីចម្រើនត្រូវតែលះចោលក៏ប៉ុន្តែការដែលលះចោលមានការឈឺចាក់មិនតិច
ហើយការនេះវាជាទូទៅសំបីតែយើងចម្រើនចង់ចម្រើនផ្នែកណាក៏ដោយត្រូវតែឆ្លងកាត់ការលំបាកពួកយ៉ាងណាកាលណាបងអូនមើលឃើញចំណុចខុសឆ្គងនោះហើយបងអូនចង់ដើរចេញបងអូនធ្វើអ្វីដែលប្លែកថ្មីខុសពីហ្នឹងហើយសង្គមជេរបងអូនត្រូវដឹងថាខ្ញុំកំពុងដើរចេញពីហ្នឹងខ្ញុំកំពុងតែចិត្តប្រលេះវារួចទេត្រូវមើលឲ្យឃើញអញ្ចឹងហ្មងតែបើគេនៅតែសរសើរអូនណាអូនឯងនឹងចេះធေါ်ច្រើនណាអូនឯងនឹងបួសសមអូនឯងគេនៅសរសើរយើងត្រូវដឹងថាអញចិត្តអលាយហើយដឹងអញ្ចឹងហ្មងគ្មានណាគេដើរយកទៅប្រើការកើតទេមិនទិញធေါ်អស់ហើយពីបណ្ឌិតភិនវរៈសោតអស់ហើយតាំងពីពុស្ដា7មេនឹងសោតតិចសឹកវិញទៅធ្វើការគេមិនដែរសួរអូនឯងចេះធေါ်មិនមែនផងគេមិនដែរយកអញ្ចឹងយកប្រើការទេបានតែខួរក្បាលរបស់យើងទុកទៅដោយសេចក្តីមួយដែលអត់ប្រើកើតសំបីតែធေါ်អស់ទាំងនឹងយកប្រើមិនកើតតតែសោះណាដេញចាំឲ្យមិនដឹងអានឹងមានន័យថាម៉េចទៀតឃើញទេទេធေါ်សំខាន់តែតែញ៉េបន្តែតែយកធ្វើអីចេះចាំឲ្យមិនដឹងយកទៅសោតនៅណាហើយទៅកន្លែងកាងគេមិនសោតហើយមួយយ៉ាងទៀតណោះសោតនឹងមិនយល់ហ្មងក្បាលអីចាស់ចាស់មួយកន្លងសោតថយអត់យល់មិនធေါ်និយាយពីអីអស់ចាំដាក់របស់ដែលមិនយល់នៅក្នុងខួរក្បាលដូចដាក់សម្រាមអត់យល់ទេតែបើដាក់ដោយយល់មិនចាំបាញ់តែចាំដោយយល់នោះទើបមានតម្លៃខ្លាំងពិសេសពិសាលសំបីតែពាក្យពេចរបស់អ្នកប្រាជ្ញមួយម៉ាត់ដែលបងអូនស្ដាប់ឲ្យយល់មានតម្លៃខ្លាំងណាស់តម្លៃខ្លាំងជាងតែញធំ 84,000 ធំកាន់ឲ្យអត់យល់អត់យល់ដូចស្មានសម្រាមទោះបើយើងអត់យល់នឹងយកទៅប្រើអីក៏បានដាក់ពេញខួរក្បាលណាបាទសូមឲ្យបងប្អូនពិចារណាឡើងវិញនៅអវ័យដែលនាំឲ្យជាតិរបស់យើងធ្លាក់ចុះពិតប្រាកដដើម្បីឲ្យយើងឈានទៅរកសេចក្តីច្បាស់